នោះទៅមិនគ្រៀងពីទីសុខាសូមអនុមោទនាខ្ញុំប្រកាសណាសូមអង្គកាយថ្វាយបង្គំចំពោះព្រះរតនត្រ័យដល់សេចក្តីគោរពសក្ការៈគុណគោះសូមនមស្ការព្រះដេចព្រះគុណគ្រូចន្ទធិរោជាងឆយជាព្រះអធិបតីក្នុងការដឹកនាំធម្មយាត្រាក្នុងពេលនេះនមស្ការព្រះធិរៈទាំងពីររូបដែលជាព្រះធិរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពកតក្រែងធ្វើសេចក្តីរាប់អានលោកអ្នកដែលមានអាយុចម្រើនពរលោកគ្រូធម្មយាញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងអស់គ្នាដែលបានមកជួបជុំគ្នាក្នុងពីនេះខ្ញុំប្រកាសណាបានឱកាសដើម្បីនឹងសម្ដែងកថាក្នុងពេលនេះទីតាំងនេះញាតិញោមបានស្ដាប់គុណចាស់បានស្ដាប់ពីដើមមកហើយគឺជាកន្លែងដែលព្រះគម្ពីរពុទ្ធព្រះអង្គសម្ដែងសត្វប្រធានសូត្រដែលអ្នកដែលកក់រកនេះលោកគ្រូក៏រៀបរាប់មកប៉ុន្តែនៅចំណុចមួយទៀតថាអ្នកដែលកក់រកនេះបើសិនជាជួបជុំគ្នាគេតែងសួរគ្នាថាអ្នកឯងចម្រើនសតិប្រធានណាមួយហើយបើសិនជាអត់មានអ្នកណាឬក៏មានអ្នកឆ្លើយថាអបានចម្រើនសតិប្រធានណាមួយទេគឺអ្នកជុំវិញនឹងត្មេះតេះដៀលបុគ្គលនោះជាមិនខានឡើយនឹងសូមបញ្ជាក់ថាអ្នកដែលកក់រកនេះគឺសត្វតែជាអ្នកមានស្មារតីគង់គោះបរិបូរដោយឧតុអាកាសធាតុឯនឹងក៏ល្អប្រសើរជីវិតនឹងក៏ផ្លៃផ្លាបញ្ញានឹងក៏ឆ្លៀសវៃអញ្ចឹងញាតិញោមប្រកាសណាដែលមកគង់ទីនេះអង្គុយទីនេះសត្វតែអ្នកដែលកក់រកទាំងអស់គ្នាណាសត្វតែជាអ្នកមានបញ្ញាទាំងអស់គ្នាណាអនាគតសូមឲ្យរួចចាក់ទុកគ្រប់គ្នាទាំងអស់អនុមោទនីសាធុសាធុសាធុឯសូមបូជានៅធម្មទេសពូនយ៉ាងដែលលោកគ្រូបហើចុងកតុយទីចុងក្រោយនឹងតេកតងនឹងព្រះបាទកៅរៈជាតិសង្ខេបសេចក្តីថាព្រះបាទកៅរៈជាតិនឹងគឺជាអ្នកគ្រប់គ្រងនៅតំបន់នឹងដែលធ្លាប់បានទៅស៊ូព្រះរដ្ឋបាលលទ្ធិដែលជាសាវកព្រះអង្គចម្រើនឲ្យសទ្ធាចេញចាកផ្ទះទៅបួសហេតុអីបានជាព្រះអង្គនឹងទៅសាងភ្នូបួសជាបព្វជិតបើសពថ្ងៃគេសប្បាយរីករាយដោយលបែងលបាំងដូរតន្ត្រីអីហើយព្រះអង្គមិនបានចេញចាកផ្ទះទៅបួសដោយព្រះអង្គឃើញធម៌យ៉ាងម៉េចទៅព្រះរដ្ឋបាលនឹងក៏លើកយកនៅធម្មទេសនៅលោកគ្រូទាំង4យ៉ាងថាឧបនិយតិលោកោអធិវោទី1នោះតែសត្វលោកទាំងឡាយគឺត្រូវជរានាំចូលទៅរកមរណៈហ្នឹងហើយអត់ថាអធិប្បាយទេគឺគុណចាស់អង្គក្រោយលោកអធិប្បាយទេត្រង់ដល់បានដឹងពីក្តីអញ្ចឹងទី2អត្តនោលោកោអនិភិសារោសត្វលោកមិនមានអ្វីជាឥសរៈភាពជាធំសម្រាប់ខ្លួនឯងទេសំបីតែព្រះរាជាលោកមានទិហេនមានចតរង្គសេនាអាចដើម្បីការពារព្រះរាជាឲ្យផុតអំពីសង្គ្រាមអីយ៉ាងណាក៏មិនអាចការពារព្រះរាជាឲ្យផុតអំពីសេចក្តីស្លាប់នឹងបានដែរហើយចំណែកទី3អសកោលោកោសាពៀងវហាយកមនីយ៉ាងសត្វលោកនឹងត្រូវលះបង់នៅរបស់គ្រប់យ៉ាងហើយទៅកាលណាគុណចាស់ញាតិញោមក៏ត្រូវលះបង់នៅរបស់គ្រប់យ៉ាងរបស់មានតម្លៃលុយកាក់មេះប្រថាវិការសូម្បីតែខ្លួនប្រាណនឹងក៏ត្រូវលះបង់ដែរលះបង់គ្រប់យ៉ាងហើយទៅដំណើរដែលត្រូវទៅគឺ
សេចក្តីស្លាប់ទាំងឯងកើតមានផុតឡើយយល់យំណាស់ហើយចំណែកទី4ឧបណោលោកោអតិតោតណ្ហាទិសោសត្វលោកទាំងឡាយគឺមិនចេះឆ្អែតមិនចេះពេញទៅទេជាខ្ញុំនៃតណ្ហាសេចក្តីប្រាថ្នាចង់បាននឹងឯងនៅក្នុងលោកនេះសូមអនុមោទនាប្រចាំប៉ុណ្ណេះសូមប្រគេនបុណ្យជូនចាស់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាក្នុងដំណើរធម្មយាត្រាសូមឲ្យសុខភាពល្អទទួលបានចំណែកបុណ្យរួចចាក់ទុកគ្រប់អង្គគ្រប់គ្នាអនុមោទនានេះមកនេះមកទៅ